អូយអញអាណិតថ្នាំសក់ណា ថៃ អានេះគេមានថាពណ៌អាចទេណា មែនទេ គេហៅមុខដូចអាច ហេអូមិនយ៉ាង យោអញលើតាដៃនឹងថាអាយ៉ាដូរពណ៌សក់ដូរមែនសក់ពាក់ទេ អត់ទេសក់មែនតើ អឺអញនឹកឃើញអីអាយ៉ាបានទៅដូរពណ៌សក់ហ្នឹង ចូលឆ្នាំ អីអីក៏ចូលឆ្នាំទៅ គឺគេដូរព្រាត គេដូរព្រាត ហ្នឹងហើយ គេដូរពណ៌សក់ហ្នឹងព្រាត បាទ ហើយឯងបានឃើញនៅ ឃើញហើយអី ឃើញគេដូរមែន បាទ ដូរច្រើន ហ្នឹងហើយ ហើយមានបានមើលមុខគេទេនិយាយគេដូរមានបានមើលមុខគេទេ មើល អឺហើយមានមើលមុខឯងទេ អើយ អាគេដូរពណ៌ហ្នឹងគេឯងមានបានមើលមុខគេអត់ មើល ហើយមានបានក្នុងចោលមើលមុខខ្លួនឯងទេ ហឹម តាគូដូរទេអូយអញអាណិតថ្នាំសក់ណាអាយ៉ានិយាយមែន ថៃ វាមិននៅខុសក្បាលខុសមនុស្សនោះវាប្រកែកបានវាតបានវាប្រកែកងាប់នោះបើគ្នាមិនប្រកែកទៅមើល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 អេមើលមើលមើលអាអានេះគេមានថាពណ៌អាចទេណា មែនទេ គេហៅមុខដូចអាច ហេអូមិនយ៉ាង អាហ្នឹងគេមិនមិនតែអាហ្នឹងមិនពណ៌អាចទេអញ្ចឹង មែនទេ លាកទៅមុខដូចអាច ហេអឺ លោកនេះអញអាណិតថ្នាំសក់បងប្អូនមើលរៀងខ្ញុំឥឡូវមើលមិនដែរបាទនេះគុំមកថាខ្ញុំកម្មវិធីញឹកញាប់ឯណាមួយខ្ញុំវាមិនមែនក្មេងអត់បានទៅតំណមខ្លួនចង់ស្វែលតូចច្រឡឹងខ្ជូតអីទេហើយបើពីមុនបងប្អូននេះឃើញស្រាប់ហើយនេះធ្លាក់ដូចឪឪប្រមាក់ហ៎ដោយសារតែ skinny របស់លោកស្រីសុសភាពសារធម្មជាតិ24នោះបងប្អូននិយាយទៅខ្ញុំប្រម៉ូត skinny គឺថាមានបងប្អូនយើងគាត់អរគុណខ្ញុំច្រើនណាស់អរគុណរឿងអីគេបងប្អូននេះដោយពួកគាត់នេះសិតតែមៀតបែបហ្នឹងរៀងបែបហ្នឹងគាត់បានឃើញខ្ញុំប្រម៉ូតហើយគាត់ទិញប្រើតាមខ្ញុំឥឡូវនេះបងប្អូនមិនត្រឹមតែបានរៀងស្អាតទេគឺថាបានទាំងសុខភាពល្អទៀតអញ្ចឹងហើយបានគាត់អរគុណខ្ញុំសុខភាពល្អហ្មងព្រោះនៅពេលដែលគាត់ធាត់លើសគីឡូខ្លាំងហ្នឹងគឺថាគាត់ឆាប់ហត់គាត់អត់ស្រួលក្នុងខ្លួនទេ អាសាកុសខ្យល់អាសាទៅពេទ្យនៅពេលដែលគាត់ស្រកគីឡូគឺថាលែងសូវឈឺលែងសូវទៅពេទ្យគាត់ស្រួលខ្លួនលែងពិបាកក្នុងខ្លួនដូចមុនដោយរំដួលក្មួយស្រីខ្ញុំអីនេះបងប្អូននៅពេលដែលធាត់ទៅគឺថាដូចមីងដូចម៉ែដល់ពេលស្រកគីឡូទៅដូចមនុស្សពីរផ្សេងគ្នាហើយម្នាក់ម្នាក់គឺថាឈប់ប្រើឡើងចិត្តមួយឆ្នាំអស់ហើយមិនមែនតែបងប្អូនខ្មែរក្នុងប្រទេសទេបងប្អូននៅខ្មែរនៅក្រៅប្រទេសអាមេរិកអូស្ត្រាលីកូរ៉េជប៉ុនពិសេសខ្មែរនៅតៃវ៉ាន់ មិនដឹងថាខ្មែរនៅតៃវ៉ាន់ប្រហែលពាន់នាក់ទេគឺថាតំណាងលក់នៅតៃវ៉ាន់គឺថាកំងម្ដង100ទី200ទីមួយខែកំង2 3ដងហើយឆាតមកគាត់ថាអូគេប្រើបានផលគេគេសរសើរគេអរគុណដោយសារតែគេប្រើផលិតផលឆ្អែតហើយគឺថាអត់បានផលទេដល់ពេលប្រើ skin នេះអ្នកខ្លះតែ2ទី3ទី4ទីអាស្រ័យទៅតាមប្រភេទសាច់បងប្អូនអ្នកខ្លះសាច់តាំងអ្នកខ្លះសាច់ធូប្រាប់អ្នកសាច់តាំងដែរពិបាកក្នុងការសម្រក់ឥឡូវពងផ្ទុះបងប្អូននេះអា skin នេះផ្លឹកបង skin នេះបញ្ចូលតម្លៃនៅត្រឹម25 free សេវាដឹកហ្នឹងពេលព្រឹកក្រោយអាហារពេលព្រឹកដាក់ skinny plus 2គ្រាប់ដល់ពេលយប់ហ្នឹងដាក់អា skinny ហ្នឹងតាមមួយចំណិតបានហើយអ្នកសាច់ធូរមិនប្រើ skinny plus ទេប្រើតែ skinny អាទីបតូចហ្នឹងអាទីបតូចទៅវែងហ្នឹងមុនចូលគេងដាក់មួយចំណិតបានហើយអាហ្នឹងគឺចំណិតគ្រាប់រុក្ខជាតិរបស់អាមេរិកហើយបងប្អូនអាចរកទិញនៅតាមតូបគ្រឿងក្អូននៅតាមផ្សារបើមិនចឹងទេឆាត20ក្រុមហ៊ុនសារធម្មជាតិ24